សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទនេះសូមជម្រាបសួរអ្នកទាំងអស់គ្នាคลิปវីដេអូខ្លីមួយនេះគឺជាคลิปវីដេអូមួយដែលសម្រាប់អាចនិយាយបានថាសម្រាប់បងប្អូនឬក៏បងប្អូនដែលចង់ចាប់ជំនាញដែលគេអាចឈ្មោះថា Digital Marketing Skill អញ្ចឹងសម្រាប់ជំនាញនៃ Digital Marketing Skill សម្រាប់2023 2024នេះខ្ញុំគិតថាអាចជាកលឹះមួយចំនួនពីថា5ចំណុចចុះដែលគួរតែចាប់ផ្ដើមហើយសិក្សាវាដើម្បីคลายខ្លួនឬក៏ apply ខ្លួនទៅជាអ្នកដែលមានជំនាញទៅខាង digital marketing អញ្ចឹងក៏មកខាត់ពេលខ្ញុំបង្ហាញថាចំណុចទី1ដែលជាការចាប់ផ្ដើមសម្រាប់ដើម្បីคลายខ្លួនទៅជាអ្នកដែលមានជំនាញ digital marketing ហើយជាពិសេសបងប្អូនដែលចង់ចាប់ជំនាញមួយនេះគឺសំខាន់យើងដឹងហើយថានៅសម័យនាពេលបច្ចុប្បន្ននេះគឺវាកំពុងតែជឿនលឿនទៅលើផ្នែក digital ដែលយើងជាចំនួនចុងក្រោយដែលចាប់ពី digital ទៅ technology ដែលយើងអាចហៅថាជា marketing ឬក៏ niche generation បាទជំនាញទី1ដែលមិនអាចខ្វះបានគឺជាជំនាញនៃការសរសេរទៅលើ content writing អញ្ចឹងជំនាញនៃខាងសរសេរមាតិកានេះគឺសំខាន់ណាស់ដែលមិនអាចខ្វះបានទេទៅលើអាជីវកម្មផ្ទាល់ខ្លួនឬក៏នៅក្នុងស្ថាប័នណាមួយមិនថារដ្ឋឬឯកជនទេសម័យនេះគឺយើងកំពុងតែ apply ទៅកាន់ digital ប៉ុន្តែបើសិនយើងអត់ចេះពីរបៀបនៃការសរសេរមាតិកាក៏ពិបាកដែរអញ្ចឹងទៅលើ content writing នេះវាមានមាតិកាច្រើនមិនមានតែមួយទេគ្រាន់តែមាតិកាដែលវាសំខាន់បំផុតគឺ3មាតិកាដែលសំខាន់មាតិកាទី1គឺការសរសេរដើម្បីឲ្យស្គាល់ branding មាតិកាទី2គឺការសរសេរដើម្បីជំរុញការលក់ហើយនិងមាតិកាទី3គឺមាតិកាផ្នែកអប់រំ3នេះគឺសំខាន់តែមាតិកាដែលសំខាន់បំផុតនោះគឺជាប្រភេទមាតិកាដែលយើងអាចនិយាយបានថាមាតិកាដែលជាការជំរុញទៅលើការលក់អញ្ចឹងអាស្រ័យទៅលើអ្នកសរសេរមាតិកានេះគឺសំខាន់គឺគាត់ទៅគិតថាតើមាតិកាណាមួយដើម្បីជំរុញទៅលើការលក់មាតិកាណាមួយដើម្បីផ្ដល់ទៅលើការចំណេះដឹងអប់រំទូទៅមាតិកាណាមួយដើម្បីឲ្យគេស្គាល់ទៅលើ branding ឬក៏ស្ថាប័នរបស់យើងផ្ទាល់ម្ដងអញ្ចឹងនេះគឺចំណុចទី1ចំណែកចំណុចទី2គឺជាគេហៅថាអ្នកដែល digital marketing ហ្នឹងគឺត្រូវតែស្គាល់អំពីរបៀបនៃការ design ដែលគេហៅថារចនាប័ទ្មអញ្ចឹងពេលខ្លះយើងដឹងហើយថាបើសិនជាយើងបង្កើតមាតិកាប៉ុន្តែយើងអត់ដឹងពីរបៀបនៃការ design ទេក៏ពិបាកដែរអញ្ចឹងការ design យើងត្រូវបែងចែកអាចថាជា3ទី1គឺការ design ផ្នែកគេហៅថាជា 2D ឬក៏ 3D ឬក៏ឲ្យស្គាល់អំពីការ design នេះមានន័យថា Discord platform ទៅលើការ design តើនៅក្នុងការ design មាន platform ខ្លះវាមាន software ខ្លះមានកម្មវិធីខ្លះវាអាចមានកម្មវិធីលើការ design នៅក្នុង computer PC ឬក៏ការ design នៅក្នុងទូរស័ព្ទតើការ design នៅក្នុង computer វាមានកម្មវិធីខ្លះដើម្បីជួយវាដូចជា Photoshop illustrator ឬក៏គេហៅថា Corel អីផ្សេងទៀតកម្មវិធីផ្សេងទៀតចំណែកក្នុងទូរស័ព្ទយើងអាចប្រើកម្មវិធីជាច្រើនដែលយើងប្រើប៉ុន្តែបើសិនជា recommend របស់ខ្ញុំបងប្អូនទៅសិក្សាអំពី Adobe Express គឺជាកម្មវិធីមួយដែលងាយស្រួលប្រើហើយវាកំពុងតែចេញរូបរាងថ្មីដែលជាប្រភេទ AI ដែលនៅក្នុងឆ្នាំ2023ទៅដល់ហើយនៅក្នុង tool design អ្នកគ្នាទៅស្គាល់ថាតើមាន preset មាន software មាន website ណាខ្លះដើម្បីជំនួយទៅលើកម្មវិធីនៃការ design នេះដែលវាជួយសម្រាប់បងប្អូនជួយជាគំនិតនៅក្នុងការរចនាប័ទ្មឲ្យមានប្រសិទ្ធភាពហ្នឹងគឺត្រូវតែធ្វើបាទចំណែកចំណុចទី3គឺត្រូវតែបង្កើតវីដេអូខ្លីៗដែលយើងហៅថា short film ជាងការវីដេអូខ្លីៗនេះគឺអាចប្រើជាមួយនឹង Instagram ឬក៏ TikTok ឬក៏ Facebook ហើយពេលថ្មីៗនេះយើងដឹងហើយថានៅពេលបច្ចុប្បន្ននេះយើងកំពុងតែបុកខ្លាំងទៅលើ Facebook Reel ឬក៏ Instagram Reel បើនៅក្នុង YouTube គេហៅថាជា YouTube Short គឺកម្មវិធីនេះអ្វីសំខាន់បងប្អូនគឺត្រូវតែរៀបចំការងារឬក៏ចាត់ចែងទៅលើការងារនេះដែលសំខាន់ដើម្បីជួយទៅលើប្រភេទវីដេអូយើងឲ្យកាន់តែមានភាពទាក់ទាញ Short Reel គឺជាប្រភេទវីដេអូមួយដែលវាខ្លី5នាទីចុះក្រោមហើយវាតាក់ទាញតើវីដេអូនោះយើងអាចផលិតខ្លួនឯងឬក៏យកវីដេអូអ្នកដទៃមកដើម្បីផលិតដើម្បីធ្វើជួនកាលគេអាចឈ្មោះថាជា Real Remake Real Remake គឺសំខាន់ណាស់វាស្តៀងទៅនឹងប្រភេទវីដេអូដែលគេហៅថាជាវីដេអូ reaction ចឹងបាទចំណែកចំណុចទី4បាទមិញទី1យើងនិយាយពី content ទី2យើងនិយាយពី graphic ទី3និយាយពី short film ទី4គឺយើងអាចនិយាយពីជំនាញការផ្សព្វផ្សាយអញ្ចឹងជំនាញក្នុងការផ្សព្វផ្សាយនេះគឺត្រូវតែដឹងត្រូវតែស្គាល់អំពី platform social media ដែលសំខាន់យើងអាចនិយាយបានថាជា TikTok Facebook Instagram ឬក៏ Telegram ឬក៏ LinkedIn អីចឹងទៅដែលវាជាច្រើនសំខាន់យើងត្រូវយល់ថា platform ទាំងអស់ហ្នឹងដើម្បីផ្សព្វផ្សាយទៅមួយទី1 TikTok គឺជាកន្លែងនៃការផ្សព្វផ្សាយទៅលើ branding
ការបង្ហាញអំពី branding របស់យើងតែមិនមែនជាកន្លែងលក់ទេកន្លែងដែលលក់សំខាន់បំផុតគឺនៅ Telegram គឺជាកន្លែងដែលឆ្លងឆ្លើយសម្រាប់អតិថិជន voice to voice បាទ voice to voice connection ដែលវាសំខាន់ចំណែក Facebook គឺជាកន្លែងផ្សព្វផ្សាយបាទហើយក៏ជាកន្លែងលក់ដែរប៉ុន្តែក៏ពិតជាគឺ Telegram ទីទូលំទូលាយជាងចំណែក YouTube គឺជាកន្លែងដែលផ្សព្វផ្សាយ branding ហើយក៏ជាកន្លែងដែលអាចរកលុយបាននៅក្នុង TikTok នៅក្នុង YouTube ដែរចំណែក LinkedIn គឺជាកន្លែងមួយដែលជាប្រជុំដោយអ្នកធ្វើការហើយនិងអ្នកអាជីវកម្មដែលធ្វើហើយកន្លែងនេះក៏ជាសំខាន់ក្នុងការតំណងក្នុងការបង្កើតទៅលើការងារហើយនិងការទាញទៅលើអតិថិជនទាំងអស់ដើម្បីឲ្យគាត់ចូលមកក្នុងប្រព័ន្ធផ្សព្វផ្សាយវាអញ្ចឹងវាសំខាន់ណាស់ទៅលើប្រព័ន្ធអញ្ចឹងជំនាញនៃការផ្សព្វផ្សាយនេះត្រូវយល់ដឹងអំពីផ្នែកទាំងអស់ទៅលើ caption ទៅលើ caption សារចិត្តសាស្ត្រសារជំរុញសារលក់សារផ្សព្វផ្សាយសារអីហ្នឹងគឺសំខាន់ដែលយើងត្រូវយល់ដឹងអំពីវាទាក់ទងនឹងការផ្សព្វផ្សាយទៅលើប្រព័ន្ធទាំងអស់ហ្នឹងបាទចំណែកចុងក្រោយអ្នកនរគ្នាគឺមិនអាចខ្វះបានដែរនៅពេលដែលយើងមានទាំងអស់ហ្នឹងប៉ុន្តែបើយើងបើសិនជាអ្នក digital អត់ចេះផ្នែកវាទេគឺ video editor ក៏វាមានការលំបាកខ្លាំងមែនទែនតែម្ដងទីមួយនៅក្នុងជំនាញនៃការផលិតអ្នកនរគ្នាត្រូវស្គាល់អំពី software នៃការផលិតឯខ្លះដែលយើងអាចនិយាយបានថាជា Davinci Filmora Adobe Pemiere បាទ Movie Final Cut Pro ឬក៏ Cinebigas ឬក៏ efficiency វាច្រើនអាហ្នឹងតើតង software ហើយឬក៏ CapCut ក៏យើងអាចប្រើបាននៅក្នុងនោះដែរហើយមានកម្មវិធី extra ដែលនិយាយថ្មីនេះវាចេញច្រើនតើតងប្រភេទ video AI ហ្នឹងវាច្រើនមែនទែនចំណែកតើតងនៅក្នុងទូរស័ព្ទនៅក្នុងប្រភេទទូរស័ព្ទខ្ញុំ recommend ខ្ញុំអាចឲ្យចំនួនអាច4បាទទី1គឺ KitKat មិនអាចខ្វះបានទេប៉ុន្តែគាត់ថា KitKat វាអាស្រ័យដោយសារតែយើងនិយាយអំពីភាសាខ្មែរគឺអត់ support វា support បានតែ Lemon បាទ Unicode គឺអត់ស្គាល់ជាងណៃបាទទី2អ្នកគ្នាក៏មិនអាចคลิกបានដែរទៅលើកម្មវិធីដែលគេឲ្យឈ្មោះថា Filmmaker Pro បាទ Filmmaker Pro នេះគឺជាកម្មវិធីមួយដែលល្អវា support font ខ្មែរហើយវាងាយស្រួលការប្រើវាអត់ជាប់ watermark បាទទី2ខ្ញុំអាចនិយាយថាជាប្រភេទដែលគេហៅឈ្មោះថា VN Video Editor បាទគឺជាប្រភេទវីដេអូមួយដែលវា support font ខ្មែរ Unicode ប្រើបានទាំងអស់ចំណែកកម្មវិធី App Store ចុងក្រោយនោះគឺ VLLO បាទគាត់សំខាន់អញ្ចឹងទី1 subscribe ទី2 Filmmaker Pro ហើយទី3គឺទៅដល់ VN Video Editor ហើយនិង VLLO ហើយខ្ញុំនឹងដាក់រូបភាពនៅខាងលើវីដេអូនេះដើម្បីឲ្យទាញវាយកទៅឡើងកម្មវិធីហ្នឹងបាទអញ្ចឹងខ្ញុំសរុបមកទៅលើ5 skill 5ជំនាញដែលបងប្អូនគួរតែចាប់យកគួរតែសិក្សាស្វែងយល់ពីវាថាវាសំខាន់សម្រាប់កម្មវិធីនេះបាទអញ្ចឹងខ្ញុំមានតែការចែករំលែកប៉ុណ្ណេះទេហើយសង្ឃឹមថាជំនាញទាំងអស់នេះវានឹងជួយឲ្យបងប្អូនគឺងាយស្រួលក្នុងការផលិតតខ្លួននៅក្នុងស្ថាប័នឬក៏អាចរកថវិកាបន្ថែមទៅលើជំនាញអាជីពរបស់បងប្អូនបានបាទអរគុណជួបគ្នាសម្រាប់វីដេអូក្រោយកុំភ្លេចតាមដានវីដេអូក្រោយទៀតអរគុណ